បាទសួស្តីបងប្អូនទាំងអស់គ្នាបង្ហាញពីគំរូរថយន្ត Toyota Sienna ដែលបានអញ្ជើញមកដំឡើងនៅ sensor បាទខាងមុខ4គ្រាប់ខាងក្រោយ4គ្រាប់សរុបគឺ8គ្រាប់បាទនេះគឺជា sensor ដែលយើងធ្វើការបំពាក់ដើម្បីសុវត្ថិភាពក្នុងការចោះចតអញ្ចឹងមានបងប្អូនមួយចំនួនបានសួរមកថាតើ sensor គឺជាអ្វីអញ្ចឹងខ្ញុំនឹងធ្វើការបង្ហាញខ្លីៗនៅក្នុងវីដេអូនេះបាទបានចូលមកខាងក្នុងរថយន្តហើយខាងមុខនេះគឺជាអេក្រង់ LED ដែលបង្ហាញអំពីដំណើរការរបស់ប្រព័ន្ធ parking sensor ដែលយើងទៅតែធ្វើការដំឡើងរួចបាទអញ្ចឹងនៅពេលដែលយើងកាច់មក air ខាងក្រោយអញ្ចឹងនៅពេលដែលយើងថយក្រោយមានឧបសគ្គអ្វីគឺវានឹងបង្ហាញជាសញ្ញាក៏ដូចជាសំឡេងផងដែរបាទឥឡូវនេះគឺខ្ញុំសូមធ្វើការទៅមុខសិនបាទយើងកាច់មកដេមកអញ្ចឹងនៅពេលដែលយើងទៅខាងមុខគឺវានឹងលាន់ជាសំឡេងក៏ដូចជាបង្ហាញនៅចន្លោះនៅសល់1ម៉ែត្រពីទឹកទៀតបាទដែលកម្លាតពីជញ្ជាំងមកកាន់រថយន្តរបស់យើងបាទខាងក្រោយក៏ដូចគ្នាបាទនៅពេលដែលយើងថយមកខាងក្រោយមកបាទគឺវានឹងមានជាសញ្ញាបាទឥឡូវគឺមើលតាមអេក្រង់នេះមកបាទអញ្ចឹងនៅពេលដែលយើងធ្វើការថយគៀកជាមួយនឹងអ្វីមួយគឺវានឹងផ្ដល់ជាសញ្ញាក៏ដូចជាសំឡេងផងដែរបាទបង្ហាញយើងថាគឺនៅសល់ 0.9 ម៉ែត្រទៀតគឺនឹងដល់កម្រិតបាទជញ្ជាំងនេះបាទឧបសគ្គនៅខាងក្រោយបាទអញ្ចឹងគឺផ្ដល់ភាពងាយស្រួលក្នុងការចោះចតគឺយើងដឹងអំពីព័ត៌មានទាំងខាងមុខនិងខាងក្រោយច្បាស់តែម្ដងបាទអញ្ចឹងសម្រាប់អតិថិជនដែលត្រូវការនៅប្រភេទប្រព័ន្ធ parking sensor នេះបាទដែលមាននៅប្រព័ន្ធនៅក្នុងរថយន្តទំនើបមួយចំនួនបាទសម្រាប់រថយន្តដែលមិនមានទេត្រូវការនៅប្រភេទប្រព័ន្ធ parking sensor នេះអាចអញ្ជើញមកហាង iCAR យើងខ្ញុំដើម្បីធ្វើការដំឡើងបានបាទសូមអរគុណច្រើន